ยายเปียงมกวิ่งนะก็ได้ขบเขียนนั่งแกะหมูเนี่ยนั่งแกะมกทมเชียงพังแต่ปลายเกล็ดก้อนปีจมหงบ้างเนี่ยทมเชียงมกแม่เนี่ยหมูอีเนี่ยเฮ้ยอุ้ยยิ้มช่างไอ้ก็งงไหมแกโย่แกเลี้ยงให้แกแม่ดังได้เต๋หนูจู่ตามดามเชิญหนูเนี่ยไอ้กับงวบเลยจังเจ๊ประจันอยู่บอลได้ปงกี่เลี้ยงให้เนาะน้อแกกลับเลยเห็นเนาะมื่อแกกลับแค่เนาะดะเนาะเฮ้ยลูกไอ้บ้านมวยนะประหยัดนะประหยัดให้ประหยัดนะก่อมเธออาจจะรักแต่คอสคออ่ะเออเนี่ยนะมวยว่าความบ้านเราเอ้ยจะเบื่อเฮ็ดลังอัดมีหน้ามวยเจ๊พิจ้านะอันนัดอัดโซมมาเอาไอ้อัดลิงให้นึกสำคัญอังไงดองการเทียนฮะบังชัดต่อหน้าคิดแต่เธอการเอาให้ยี่ลูกไก่ลูกจะหอยมัดไอ้กะหอยไม่เนาะให้ก็ไม่ให้ไทยหัวจะสลอมตอนไว้มิ้งให้เมียกายยมเจยมเมาต้องเมาทับเปิงมีไอ้ติดมือมิ้งเปิงไอ้เปิงเอามีไอ้ช่วยเสิร์ฟมือก่อนหยุดเปื้อยังสกอเลยไทยสกอก่อนបើផ្លយហ្នឹងហ៎កូនស្រីគេមកកណោបំដឹងបានអ្នកទេប៉ណ្ណាខ្ញុំដឹងថាមួយណាដែរហ្នឹងឥឡូវគេបានឃើញគ្នាហើយហ្នឹងហើយឃើញហើយហើយឲ្យយើងទៅស៊ើបអញ្ចឹងបានខ្ញុំពឹងមិញឯងហ្នឹងហើយដូចជាមីងឯងដឹងស្រាប់ឃើញខ្ញុំមាននៅក្មេងផងខ្លាចគីឡូគេមិនឲ្យទៅមកទៅយើងទៅចាស់ទៅទុំទឹកមាត់អីណាហើយណាមួយនេះខ្ញុំវាសរសៃខ្ចីផងអើទៅសរសៃខ្ចីកូនបានមកខែហើយបានប្រហែលជាមួយអាទិត្យហ្នឹងហើយអាឡើងទៅចាំស្អែកអញ្ចឹងអើយទៅស៊ើបអើយផ្លែតបើគាត់ថាទឹងដូចអត់មានឲ្យថ្លៃសាំងថ្លៃអីខ្លះទេហើយចំហើយមីឯងប្រវៃនឹងមីឯងពៀលុយសាំងទៀតមីឯងដើរសោះហ្នឹងដើរមិនក៏ស៊ីតកកឈូស500ទៀតដែរបងអីដូចកូនក្មេងដែរមីអាតាំអីទេតើគូពិចារណាមើលកូនម្នាក់ម្នាក់ល្បិចនោះល្បិចមានអាណាមួយគិតគូអាសោអាធូងអាពុកម្ដាយនឹងចំណាស់ណាស់ហើយមានអាឡៅថ្នោតដេកផងមានអាឡៅថ្នោតឈើផងអើយលោកឯងលោកមួយទឹកដូចខុសគេខុសឯងលោកឯងលោកក៏ទៅមកពិភពលោកមានគ្រូសាណាដូចគ្រូសាខ្ញុំដែរអត់មើលបងប្អូនជួយចាណាមួយពិខុសគេខុសឯងសពបែបសពយ៉ាងទាំងអស់ឥឡូវកំឡុងចាប់ដើមត្រោមករងៃធ្វើតែកំឡុងចិត្តឯណាឯងឯងម៉េចឯងវិថីខ្ញុំដូចរៀងវិលមុខអស់កម្លាំងហត់ទៅជួយឯងទៅពេកមុននោះពេកថាម៉េចទៅវិញតើនិយាយថាម៉េចពេកគឺថាខ្ញុំនឹងខ្វះជាតិស្ករឲ្យសបមុខឯងឲ្យសបមុខធ្វើស្ករឡើងឆ្នោតអូខ្វះជាតិស្ករខ្មាស់ពេកទេចុះខ្ញុំមានទៅហូបស្ករហ្នឹងណាទុកឲ្យឯងយកលួណាឥឡូវនឹងគេកំងអូអាមេរិកទៅតាមនេះទៀតអូស្ត្រាលីអីណោះតែវាលូកអត់ទាន់ខាងសិល្បៈមកយកអស់មកយកអស់ហេអញមកដល់កន្លែងតិចហើយមកស្ទូតាមស្ទូឲ្យទៀតហីណាដងទេស្មាក្តៅដល់កន្លែងលប់នឹងទៀតអូអត់មកទេអត់មកទេខ្នែចាណែមកយកជើងជ្រូកទៅស្ងោស្បៃក្តៅបាក់អីគេជើងជ្រូកស្ងោស្បៃក្តៅអើអូខ្ញុំចេះស្លោតែខ្ញុំចេះស្លោកកោកតាចាមកស្លោអ្ហ៎មកម៉ែហៅស្លោមែនអូយអត់ចេះហ្នឹងចេះជៀនបងទាហ្នឹងហឹមខ្នុចណែណុចម៉ែហៅអូយម៉ែខ្ញុំចេះស្លោទេខ្ញុំចេះតាំងត្រីហើយកាទីចាស្លោអឺខ្ញុំម៉ែខ្ញុំចេះចេះពូលឹកអើយអញហើយរួចខ្លួនគ្រប់គ្នាអញ្ចឹងមានតែអញស្លោឲ្យស៊ីគ្រប់គ្នាទាំងអស់វិញចាហ៊ឺចាទៀនបើអត់មានអ្នកគេចេះហងឯងយឺតិចទៀតប្រាក់ខែកូនឯងរាប់ពាន់ហើយគាត់ថាកូនឯងនិយាយរឿងមកហូបវិញណាគាត់ជំនាញណាប្រាប់ឯងណាសាយត្រែលំដាប់ផ្កាយ5មកអើយវាមិនផេះទេឯងអើយណែខ្ញុំបារម្ភដល់ពេលពួកវាមានប្តីវាធ្វើមកហូបអីឲ្យប្តីស៊ីមិនបានណោអើឯងបាច់បារម្ភទេមានប្តីធ្វើមកហូបគេមិនកើតគេលេងក្បាលចោលទៅហ្នឹងហើយខ្លាចទៅវាអញ្ចឹងឯងពូចណាពូចឯងហើយខ្ញុំមើងណែនៅជ្រែកជ្រោហ្នឹងឯងញ៉ាំអ្នកដាក់ដំទឹកអញទៅស្លោះហើយកូនស្រួលបួលណាលោកស្រីកូនដាំទឹកឲ្យម្ដាយចេះមក
ជើញនេះក្រោយហ៎អូនៅក្រោយណាស់ទេអូយបើគេនៅធ្វើមហោបអីយ៉ាងមកទៅអូយគេនៅជុំគ្នាក្រោយនេះតើហើយជុំមើលមៀបជួបបងជួបបងអូលឹកដៃខ្វាយទីមៀបជួបអំកូនជួបអំជៀបជួបមកយើចេះលឹកដៃទៅចេះចេះមិនចេះអាម៉េចសួរកូនកូនបោទេមែនអត់ទេកូនជិះបើឯងទេមែនកូនកូនបើខ្ញុំបើមានតែនៅបោទេតែមកអត់ទេតែនោះជួយមើលអូយងប់ចង្អឹងសួរអ៊ំអើមិនខៃអើយមើលបងអើយនិយាយមកមានការអីហេអើយកាងារចាស់ទុំហ្នឹងមកឲ្យមានាងវាទៅណាសិនទៅអានេះយើងសិតតែកាងារចាស់ទុំហ្នឹងណាអោះហើយត្រឡប់អ៊ំឯងអញ្ចឹងមកផ្ទះគេដឹងចាស់ផ្ទះគេអញ្ចឹងអីបើកុំនិយាយអញ្ចឹងកូនមិនមែនចង់ដេញទេក្មួយប៉ុន្តែគ្រាន់ថានេះកាងារចាស់ទុំអញ្ចឹងមិនចង់ឲ្យក្មេងនឹងវានៅស្ដាប់រឿងអីរឿងអីតែតើកូនណាកូនមានណាទៅក្រែសិនណាកូនបើតើកូនតាអត់ចង់តើកូនតើកូនតាអត់ចង់ទៅទៅអាចក្បាលឡើងណាអត់ចង់អត់ចង់កំបិតអាចក្បាលទៅក្បាលណែបើអារឿងកូនចៅមិនត្រូវយកកំបិតអីមកច្រឡោកូនចឹងទេគេថាកាប់កាប់កំឲ្យច្រឡោបើជេរបចោកំឲ្យថាណែបើកូនអញវិញអញកាប់អាចក្បាលឈាមបាត់ហើយសុំទោសអ្នកអូនអើយបើវាចឹងហើយបើបោញទេឪពៅក៏ដោយមើលមើលតែចេះចេះនោះចេះទៅឡើយទៅបាត់ហើយឲ្យមានកាអីដែរមានកាអីដែរកាមកមានកាយហ្នឹងអត់កាមកធ្វើអីបំតែឃើញនោះណាយាយចេះសួរថាកូនអ្នកឯងហ្នឹងមានស្រីប្រមាណផងប្រមាណស្រីទាំង4សុតអូសំឡាងណាស់បានកូនស្រីទាំង4នោះអត់តោះឲ្យហើយបងគេអាយុម៉ានហើយបងគេមើលឆ្នាំអីដែរកូនហ្នឹងឆ្នាំកៅហេអត់ទេបងឆ្នាំជូតជូតណជូតឆ្នាំជូតចាមកនោះមិនចេះទេវាក្មួយខ្ញុំបកកើតហ្នឹងណាហើយម៉ែវានោះមិនហ៊ានមកព្រោះមកពឹងឲ្យខ្ញុំហ្នឹងមកស៊ើបមើលបើគេឃើញគ្នាណាណៃមិនដឹងទេប៉ុន្តែគេពឹងឲ្យតែមកស៊ើបសួរហ្នឹងកូនអ្នកឯងហ្នឹងណាអូចឹងហីបងហីមានគិតមិនអីមិនដែរមានតំណាក់តាក់តងដាក់ដំផ្សាយផ្សំឯណាឯណីហើយនៅនិយាយឥឡូវហ្នឹងមិនទី1ហ៎ចាក្មួយហ្នឹងគេថាគេសម្លឹងមកគេឃើញទី1ហ្នឹងគេប្រាប់ចឹងណែមិនឯងអូទី1ស្អីអូទី2ទៅអឺអឺទី2ក៏ប្របាទហើយបើតាមពិតខ្ញុំមានឪពុកឯងបើទី3ឯងទី3មិនកើតទេបើចឹងទី4ក៏ពឹងបងទី4ស្អីក៏ពឹងតែមិនទាន់កូកាផងចង់ទេអញ្ចេះបើទៅជាលើកដាក់ទី2ទី3ទី4ទៅលើកដាក់ដូចទំនិញហើយហើយម៉េចខ្ញុំគោលបំណងហ្នឹងគឺមកស្ដីតដឹងយកមីបងព្រោះអាសម័យខ្លួនគេហ្នឹងគេថាគេស្រឡាញ់មីបងនោះចង់ចង់ជាប់សាច់ឈាមហ៎អាចឹងទេអីបងកូនខ្ញុំទី1ចឹងស្រីណែចាណែចាំណែទឹកស្លោពូហើយទីទីអាចាមកយកបន្លែចាហើយចាំបន្លែហាណកូនណាគាត់បើកូនខ្ញុំកពើណាតែមានកូនស្រីចឹងគឺចឹងម៉ែឪសុខណាណាតែទៅកូនមិនវាអាម៉ាច់នឹងអឺបងអត់ទេកូនខ្ញុំវាខ្លាចកើខ្លាចកើកើហើយបងវាខ្លាចកើនោះវាចង់ជន់មនុស្សកូនម៉ាទឹកពោះឲ្យដាក់អីមុនដាក់សាច់មុនណាកូនហើយឈប់អញថតមួយសិនអឺអូយលេខដៃលុយបាទយ៉ាងហើយហើយនឹងចង់បានមីបងហីចាហើយបងហើយចុះខាងប្រុសនឹងគេធ្វើការអីដែរអូអឺខាងកសិកម្មអូកសិកម្មសាច់ខ້ອຍឲ្យដៃទៀតដាក់អំបិលបន្តិចទៅណែដាក់អំបិលតិចមកហើយកូនអ្នកឯងហ្នឹងពេលស្លោស្រែកសួរអញ្ចឹងរហូតហ្មងចាបងសួរខ្លាចខុស
ឆ្លាតបាទកូនខ្ញុំមកវាធ្វើអីវាគោរពឪពុកម្ដាយចឹងហ្នឹងហើយមិនឆ្លាតចឹងបើខ្លាំងវាអត់ស្រួលទៅចេះបងយកបងយកយកកាប្រៃជួងកាទៅសាបចាមិនដល់ស្រួលចឹងល្អចាត្រូវហើយបងត្រូវហើយកូនស្រីសំណាបាទម៉ាដំបលហើយដាក់អីទៀតដាក់ស្ករបន្តិចកូនក្មេងតែវាឆ្លាតអញ្ចឹងត្រូវតែសួរអញ្ចឹងល្អមាត់ម៉ែឪវាមិនត្រូវបងវាណាខ្លាចខុសបងកូនខ្ញុំវាគោរពម៉ែឪអញ្ចឹងស្គាល់អញ្ចឹងបាទថាសំណាងមានកូនស្រីសំណាងមែនអុយម៉ែការដាក់បន្លែជុកដៃអើចាំឲ្យសាច់ផុយស្រួលទៅចាំដាក់បន្លែទៅកបៅបើកបៅតែកូនគេនេះទៅស្រោះគ្នាចាគឺថាប្រមូលគ្នាស្លជុំគ្នាទាំង4នាក់ឯងមានខ្លះដាក់បន្លែខ្លះដាក់សាច់ខ្លះបងអំបិលចាខ្លះបងស្ករបងទឹកត្រីវាដូចជាវាចាតែបើសិនជាកូនខ្ញុំវិញមានស្រីស្រី4នាក់ខ្ញុំដាក់ថ្ងៃឲ្យវាស្លមួយថ្ងៃម្នាក់ដូចថ្ងៃហ្នឹងស្លមួយជូរស្លប្រហើរស្លឲ្យវាចេះអញ្ចឹងចាចិត្តខ្ញុំអញ្ចឹងវិញកូនខ្ញុំឲ្យវានៅមើលឲ្យវាចេះគ្រប់គ្នាអូចាគាត់ថាចេះកូនឯងផ្សេងកូនខ្ញុំផ្សេងវាស្លនេះវារៀបចំលក្ខណៈឲ្យត្រូវនឹងទម្រង់អូទម្រង់ស្អីគេបាទទម្រង់ផ្នែកខាងឧស្សាហកម្មចាណែវិស័យឧស្សាហកម្មណាចាអញ្ចឹងមកឲ្យឃើញណែដោយឡានរបស់ឯងតែអញ្ចឹងមិនមែនមកតែមកផលិតតែមករោងចក្រមកឡានធ្លុយឯណាលោមកទេអាផ្នែកខាងគេធ្វើទ្វាររោងចក្រធ្វើសាក់ស៊ីសាក់ស៊ីម៉ាស៊ីនម៉ាស៊ីនចកោតចកោតកលេកលេកលោកលោណែដល់លំបោកចូលគ្នាមកតម្លាស់មកខ្លាយជារត់យន្តអុយកូនខ្ញុំអញ្ចឹងអាខ្លះសាច់បន្លែអញ្ចឹងទៅទីចេញទឹមស្គរដល់លំបោកចូលគ្នាលើកមកមានអោជារស់ណាស់ប្រាប់ទៅអញ្ចឹងបានថាវាមួយយ៉ាងដូចថាមានកូនច្រើនអញ្ចឹងឪម៉ែធូរចិត្តជាម៉ែដាក់អីទៀតនេះដល់សាច់ផុយឲ្យចាំដាក់បន្លែកូនអូសាញ់តាន់ថុយផងងាប់ហើយដាក់ដៃលើយដាក់ដាក់កបើដាក់កូនម៉ែដាក់ឡងអីកុំចាំមួយដាក់គ្នាដែរហ្នឹងអត់ទេតោះសាច់ភុយបានឲ្យដាក់អូយដាក់ដៃលើយចាក់ចូលមកអើយអត់ទេទុកឲ្យសាច់ភុយសិនហើយទម្លាប់កូនល្បងឯងនេះឯងហ្នឹងមិនក៏មិនដាក់ចុះសិនទៅសុកចិត្តនៅឈរអោបអីបន្លែរហូតហ្នឹងអត់ទេបងធៀមធៀមកូនខ្ញុំហ៎វាធ្វើនេះវាច្បាស់លាស់របស់វាវាធ្វើអីមួយគឺវាទទួលជំនាញរបស់វាហើយវាខ្លាចខុសឧទាហរណ៍បន្លែឆៅមិនទៅកពៅអូសាច់ឆៅមិនទៅបងណាហើយអញ្ចឹងគឺវាធ្វើនេះគឺលក្ខណៈទទួលខុសត្រូវដោយជំនាញផ្ទាល់ចាចាអានេះឯកទេសហ៎ឯកទេសច្បាស់លាស់របស់គេបាទច្បាស់លាស់អញ្ចឹងកូនអ្នកហ្នឹងនៃជំនាញម្នាក់ម្នាក់គឺច្បាស់លាស់អញ្ចឹងឡូច្បាស់ណាឯកទេសណាចាហូចអញ្ចឹងណែខ្ញុំថាសំឡាងម៉ែឪនេះជៀចនៅតែលើក្រែតែចាំតែបញ្ជាកូនសំណុកទាំងប្តីពុនណែគួរនាងចេះគាត់ស្លឆ្អិនហើយហើយវាលើកមកខ្លះទៅវាប្រៃជ្រុលខ្លះទៅវាផ្អែមជ្រុលហើយខ្លះទៅវាសាបហើយអាហ្នឹងយើងត្រូវបន្តហ្មិចរបៀបហ្មិចអឺអត់ទេពួកកូនខ្ញុំជំនាញច្បាស់លាស់ឧទាហរណ៍ថាប្រៃណាអញ្ចឹងអ្នកណាអ្នកបងអំបិលឲ្យកូនខ្ញុំឡើងឈរមកគាត់ថាភ្ញៀវណាហូបមកប្រៃម៉ែកូនខ្ញុំអ្នកបងបើឡើមកកណ្ដាលនេះប្រៃខ្ញុំសុំធ្វើសារណាការពីនៅសក្តិប្រៃហេហោផ្អែមមូលហើយផ្អែមម៉ែកូនខ្ញុំអ្នកបងស្គាល់ឡើមកគឺវាឈរវាសុំការពីណាសក្តិសារណារបស់វានៅសក្តិផ្អែមហោឆៅស្រីពៅឡើងមកធ្វើសារណាការពីសក្តិបន្លែឆៅដូចថាអីណាអូយពូចម្បងគេបាទទៅលាស់របស់គេណាអញ្ចឹងដល់អញ្ចឹងកូននៅវាដោយកលងធေါ်អញ្ចឹងហ្មងណាម៉ែឪនឹងគឺថាដឹងតែពីឆ្អៀតចាំតែបញ្ជាកូននឹងគឺសំណុកមួយជីវិតហ្មងហើយសបញ្ជាក់ប្រសិនបើភ្ញៀវហូបហ្នឹងហ្នឹងមិនកើតទេអាហ្នឹងបើថាមិនកើតអាហ្នឹងសុំគឺផ្អាកសិនណាផ្អាករងចាំសរុបសារណាទាំងអស់ហ្នឹងមានគណៈកម្មការមេយុគសក្តិសម្រាប់អ្នកឯងហូបកើតទុកជាមុខខែរបស់អ្នកឯងអូណែវាធំត្រូវរបស់គេណាបាទឥឡូវនេះខ្ញុំសួរសម្រាប់ចុងក្រោយថាបើកភ្លើងខៀវឲ្យខ្ញុំអាខ្ញុំនាំពាក្យហ្នឹងទៅប្រាប់ខាងកូនកន្លោះកុំថាឡាយភ្លើងខៀវភ្លើងក្រហមណាអ្នកអឿន
អូភ្លើងក្រហមក៏ទៅបានដែរយោងទៅតាមបស្ទះខ្លាំងប៉លីសគេឲ្យទៅខ្លះហើយអូចាអុយបើភ្លើងខៀវគឺកាក់ខាត់ដែរព្រោះអាក្នុងវាណែនពេកយោអញ្ចឹងអត់អីទេក៏មិនដែរគាត់ថាចេះសម្រាប់តិចសិនចាក្នុងលក្ខណៈគិតចាបើអញ្ចឹងខ្ញុំជម្រាបលាសិនហើយណាគូព្រាត់វាមិនព្រេងទេនឹងនៅផ្សារបាយនឹងសិនណាអូមែនភ្លេចខ្វះគូសំចំហោបហើយមកហ្នឹងណែចង់ដឹងស្នាដៃយកនាំពាកទៅអួតអូមកអីទីចាំថ្ងៃក្រោយទៅឥឡូវនេះជំរាបលាសិនណាមកមកហត់ហត់តែបន្តិចទៅក៏បានណាអួតអីទេសាច់ជុំតាន់ផុយផងចាំផុយបានល្ងាចខ្ញុំដឹងអរគុណណាចាជំរាបលាសិនអរគុណណាអើយម៉ែដាក់បន្លែចូលណាអូយដាក់ណាអូថតមួយមួយថ្ងៃខ្ញុំប្រាប់ចុកដៃដាក់មួយទៀតឲ្យទៅអត់ទៅអត់ទៅអូនអើទាញមកអញថតមួយមកហិញកាលណាបានស៊ីយើងឈប់អាមកបងថតមួយមកអូនថតទាំងអស់ហីសូហ្វីសូហ្វីខ្ញុំកាន់វិញគឺអូនអញកាន់ថតលឿនណាអត់ប្រែងយើងឃើញថ្ងៃនឹងយើងថក់យើងធ្លាប់មកហូបដាក់ឆាតឆាតឆាតអើយដល់ចាំក្រដោះទៅខាងស្អាតជន់ជិះអូយឈ្ងុយអ្ហ៎ឈ្ងុយអ្ហ៎អើយយាយសឡោអីហ្នឹងកោតស្ងាត់ស្បៃជើងឈោកបុកអូយណាគេណាសឡោអើចាំទៅទៅមើលអាយអូអាយលេមកណាស់ហើយបើកអូហើយលោកកាយលោកលោកកាយលោកណែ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 ហើយអាណាគេអ្នកបងបន្លែនេះហាញោមអើយលោកកាយលោកអូយអូយអូយមើលមើលមើលចឹងចឹងអីអូយលោកអើយអើយមើលណែអាណាបងសាច់ឈូកហាញោមហើយបងតងមូលចឹងវាចឹងចឹងហេសំហេអើយអត់តោះឲ្យអាណាបងបិលហាអាណាបងបិលណាបងយកចាក់ណាបងស្គរនេះមែនដែរហ្នឹងខ្ញុំគ្រាន់តែហុញភ្លើងឯងអូយមកពេកឡើងអើយអញអញហ្នឹងឯងអើយហ្នឹងចេះបងអឿនគាត់អត់នឹងភាសាបាយបើគាត់នៅភាសាបាយជាមួយយកមុខចុកណាទៅហាហើយកូនសោះកំមកំមឲ្យមកធ្វើមហូបឲ្យគេអញ្ចឹងតែម៉ែថាខុសអីគេព្រៃម៉ែឲ្យស្ងោជើងជ្រូកស្បៃអាហ្នឹងជើងជ្រូកហើយហ្នឹងស្បៃស្ងោជើងជ្រូកមែនតែធ្លាប់ឃើញអញស្ងោឲ្យស៊ីទាំងមូលចឹងតែអត់ហាគេកាប់កង់កង់ហ្នឹងមិនក៏ល្ងងដល់ឋានហ្នឹងវៃដូចអ្នកណាទៅទិញជើងជ្រូកហ្នឹងហ៎អត់ប្រាប់ផងថាឲ្យកាប់យាយអ្នកណាទៅទិញជើងជ្រូកហ៎ពួកខ្ញុំ4នាក់ហើយតែទិញយកមកឌឺឲ្យចឹងទៀតទិញអាខ្នែងចឹងមកឌឺឲ្យចឹងទៀតគេឲ្យចឹងមកបើជើងជ្រូកចឹងឲ្យឌឺហ្មង